ញ្ញាបើចង់មកជប់ចំគ្នាអស់ហើយថ្ងៃនេះអញក៏នាំគ្នាចឹងទៅកំសាន្តនៅទីណាដែរអូគឺទៅលេងនៅក្នុងព្រៃហើយក៏ទៅស្ទូចត្រូវនៅមាត់បឹងល្អហើយបានចឹងមែននោះព្រោះថាគ្នាក៏យកសន្ទូចទៅជាមួយដែរបើសោណោះបើគ្រប់គ្នារៀបចំសម្ភារៈនិងចំណីអាហាររួចរាល់ហើយពួកយើងចេញដំណើរឥឡូវនេះតែម្ដងទៅតោះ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 អូខេតោះយើងតោះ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 នៅមាត់បឹងអាយ៉ាពួកយើងមកដល់មាត់បឹងហើយគ្នាយើងមើលណែនៅក្នុងបឹងនេះមានត្រីច្រើនណាស់មើលចុះអូពិតមែនហើយនិយាយអញ្ចឹងគ្នាយើងយករបរអីមកខ្លះហ្នឹងអាចយកមកចែករំលែកគ្នាប្រើបានទេអូខ្ញុំយកបាយនិងម្ហូបមកពីរបីមុខថ្ងៃត្រង់នេះពួកយើងអាចហូបជុំគ្នាបានចំណែកគ្នាយកកន្ទែលកក់ខ្មែរមកចាំគ្នាក្រាលកន្ទែលឲ្យគ្រប់គ្នាអង្គុយលេងណាឯគ្នាវិញគ្នាមានដោះសន្ទូចចាំគ្នាទៅស្ទូចត្រីអាំងឲ្យគ្រប់គ្នាហូបម្នាក់សុទ្ធតែប្របីដល់ហើយហើយចាំម្ទេសវិញខ្ញុំអត់មានយកអីមកទេប៉ុន្តែមិនអីទេចាំខ្ញុំទៅបេះបន្លែផ្លែឈើនៅក្នុងព្រៃក្បែរនេះយកមកឲ្យគ្រប់គ្នាហូបទុកចិត្តលើខ្ញុំចាស់អញ្ចឹងក៏បានអញ្ចឹងពួកយើងបបាយគ្នាទៅតបែកឯងយកកន្ទែលមកចាំគ្នាជួយក្រាលចាសំឡាញ់ពួកគេក៏បបាយគ្នាធ្វើការរៀងខ្លួនមកទេឯងចេញទៅរកផ្លែឈើកុំទៅឆ្ងាយពេកហើយប្រញាប់មកវិញផងឬទេគ្រប់គ្នានៅរងចាំឯងខ្ញុំដឹងហើយឯងក៏ភ័យពេកខ្ញុំទៅចិត្តនេះទេបន្តិចទៀតខ្ញុំមកវិញហើយណាខ្ញុំទៅហើយអូត្រីច្រើនណាស់ប្រេងអើយមកជួយលើកដងសន្ទូចគ្នាបន្តិចមកសំឡាញ់ឲ្យលឿនឡើងបនចាំគ្នាជួយបនត្រីហើយត្រីច្រើនមែនទេនេះនៅចំការកសិករហៃចាំបាត់ទៅរកផ្លែឈើនៅទីណាឆ្ងាយនៅក្នុងចំការនេះផ្លែឈើស្អីក៏មានអូហូយមានផ្លែល្មុតផ្លែល្មានិងមានផ្លែត្រសក់ទៀតហៃស្ងាត់ជ្រាបល្អណាស់អត់មានមនុស្សទេខ្ញុំបេះឲ្យណាណីហើយនិយាយចប់មកតែក៏លួចបេះផ្លែឈើរបស់កសិករដោយមិនខ្វាយខ្វល់អ្វីបន្តិចឡើយខ្ញុំមកវិញហើយពួកឯងមិននេះខ្ញុំរកផ្លែឈើបានច្រើនណាស់ណាអូពិតជាបានផ្លែឈើច្រើនមែនផ្លែល្មុតផ្លែល្មាផ្លែត្រសក់សុទ្ធតែជាផ្លែឈើដែលគ្នាចូលចិត្តមកតែអើយឯងពូកែដល់ហើយមែនហើយមកតែឯងពូកែដែររកផ្លែឈើមែនគ្នាសុំសរសើរប៉ុន្តែខ្ញុំថាដូចមិនសូវទំនងសោះមកទេអាផ្លែឈើទាំងនេះឯងបេះមកពីក្នុងព្រៃឬក៏ទៅលួចអ្នកភូមិមកទេអត់ទេខ្ញុំមិនបានលួចទេខ្ញុំបេះមកពីក្នុងព្រៃពិតមែនមិនបានទៅលួចរបស់អ្នកណាមកទេឯងក៏មកសង្ស័យផ្ដេសផ្ដាសបើឯងមិនបានលួចគេគឺល្អហើយតែបើឯងលួចគេមែននោះនៅពេលគេតន់ឯងប្រកាសជាអសន្នហើយណោះប្រាប់ហើយថាមិនបានលួចគេទេបានហើយកុំនិយាយច្រើននាំគ្នាហូបផ្លែឈើទៅណានេះហូបទៅខ្ញុំហូបមុនហើយណាក្រួយពោសាត់តបែកគូលែនជួយបង្កាត់ភ្លើងបន្តិចទៅខ្ញុំដាក់អាំងត្រីនឹងឆាប់បានហូបបាយជុំគ្នាខ្ញុំដឹងហើយមិនអីទេពួកគេក៏នាំគ្នាអាំងត្រីហូបបាយថ្ងៃត្រង់យ៉ាងសប្បាយរីករាយលុះហូបបាយរួចពួកគេក៏រកកន្លែងគួរសមសម្រាប់រៀងខ្លួនថ្លែងពីម្ទេសវិញបន្ទាប់ពីលងលក់ហើយគេក៏យល់សប្តិឃើញ
មកទេឯងពិតជាថោកទាបណាស់មុខមាត់ស្អាតបាតដែរមិនគួរណាឯងប្រហើនហ៊ានចូលមកលួចបេះផ្លែឈើរបស់យើងសោះឯងបានលួចផ្លែឈើនឹងទៅសក់របស់យើងដូច្នេះឯងត្រូវតែដាំសងយើងវិញអត់ទេអត់ទេខ្ញុំមិនចេះដាំទេខ្ញុំមិនដាំទេអូឯងមិនដាំមែនទេថ្ងៃនេះយើងនឹងវាយឯងអណានដៃម្ដងនាងចៅមកទេឯងចាំទទួលទៅនេះណែនេះណែនេះណែឈិនណែអូយបានហើយបានណែនេះណែឯងឈប់រីនៅឯងរៀងចៅនៅឯងហ៊ានលួចទៀតទេនេះណែនេះណែឯងឈប់រីនៅឯងរៀងចៅនៅឯងហ៊ានលួចទៀតទេឈប់ហើយឈប់ហើយខ្ញុំឈប់លួចទៀតហើយឈប់មិនណែនេះណែខ្ញុំសុំបងឯងឈប់រីនៅឯងរៀងចៅនៅឯងហ៊ានលួចទៀតទេមកទេឯងយ៉ាងម៉េចនឹងឯងកើតអីឯងយល់សពមែនទេមើលណយមកទេឯងយល់សពឃើញអីគ្នាយើងលូតែឯងស្រែកថាឈប់លួចហើយឈប់លួចហើយគឺខ្ញុំយល់សពថាខ្ញុំទៅលួចបេះផ្លែឈើគេហើយម្ចាស់គេតន់គេវាធ្វើបាបខ្ញុំអើយខ្ញុំខុសហើយខ្ញុំមិនគួរទៅលួចបេះផ្លែឈើគេមកទេអូចឹងបានន័យថាផ្លែឈើកាពីព្រឹកមិនឯងទៅលួចបេះរបស់គេមកតើមែនទេត្រូវហើយខ្ញុំខុសហើយមកទេអើយមិនក៏ឯងធ្វើបែបនេះគ្នាបានប្រាប់ឯងជឿរឿយថាកុំឲ្យទៅលួចរបស់គេតែឯងមិនស្ដាប់សោះទៅលួចបេះផ្លែឈើគេមករហូតដល់ដេកជាសពអាក្រក់បែបនេះមកតើឯងមិនកែខ្លួនសោះមកទេអើយទំលាប់លួចទៅដល់ទីណាក៏នៅទៅលួចដដែលអត់ខ្ញុំសុំទោសខ្ញុំដឹងខុសហើយសូមពួកឯងអភ័យទោសឲ្យខ្ញុំផងទៅខ្ញុំសូមសន្យាថាចាប់ពីបែរនេះទៅខ្ញុំនឹងកែខ្លួនមិនលួចរបស់អ្នកណាទៀតទេខ្ញុំសន្យាខ្ញុំសន្យាពិតមែនណាយើងស្រឡាញ់របស់ជើងគេក៏ស្រឡាញ់របស់គេដែរកុំព្រោះតែផលប្រយោជន៍ផ្ទាល់ខ្លួនលោកដៃលួចរបស់អ្នកដតីពុំជាការប្រសើរឡើយការលួចរបស់អ្នកដតីគឺជាអំពើខុសច្បាប់ហើយនាំឲ្យមានបាបកម្មសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន